បាទសូមជំរាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅអឺវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC ក៏លើកប្រធានបទទាក់ទងទៅនឹងសុខភាពមួយទៀតដែលនិយមអំពីមូលហេតុអ្វីដែលដែលនាំឲ្យប្រព័ន្ធឈាមរត់ខ្សោយឬក៏ថាមូលហេតុអីបានយកឈាមរត់មិនគ្រប់គ្រាន់ទៅកាន់រាងកាយ ណ៎យើងថ្ងៃមុននោះបាននិយាយរឿងច្រើនតកតងទៅនឹងប្រធានបတ်ន័យអី២ដំណើរឈាមរត់មិនល្អទៅកាន់សរីរាង្គផ្សេងផ្សេងបាទដោយសង្ខេបខ្លីខ្លីហើយថ្ងៃនេះនិយាយពីមូលហេតុម៉េចបានឈាមរត់នឹងវាអត់គ្រប់គ្រាន់ទៅកាន់សរីរាង្គផ្សេងផ្សេងអញ្ចឹងបងៗប្អូនៗអាចអឿញទស្សនាជាមួយខ្ញុំបាទណ៎លើកប្រធានបတ်នេះយកមកជម្រាបជូនណ៎បាទសូមស្វាគមន៍មកកាន់កម្មវិធីពលិសុខភាព បាទហើយកម្មវិធីពលិសុខភាពគឺឧបត្ថម្ភដោយក្រុមហ៊ុន MBC ក្រុមហ៊ុន MBC ជាក្រុមហ៊ុនដែលមានបတ်ពិសោធន៍នៅក្នុងការដោះស្រាយសុខភាពនេះជាង20ឆ្នាំមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់នៅក្នុងការដោះស្រាយសម្រាប់បងប្អូនបងប្អូនទាំងអស់ដែលមានបំណងចង់ចេះចង់ដឹងចង់ទํานេយដំណងផ្នែកខាងសុខភាពនេះគឺអាចអញ្ជើញចូលមើល YouTube បាទ YouTube វាយពាក្យថា EBC ពនលឺសុខភាពបាទ EBC ជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅហ្នឹងពនលឺសុខភាពហ្នឹងអក្សរខ្មែរវិញហើយเพจហ្នឹងក៏ចឹងដែរเพจគឺ EBC ដកឃ្លាបន្តិចទៅពនលឺសុខភាពបាទចំណែកเพจហ្នឹងហើយ Facebook ក៏មានដែរគឺឈ្មោះបកប្រែផ្ដាល់តែម្ដង Pang Li Hau បាទ Pang Li Hau P A N G ដកឃ្លាបន្តិចតើ L W E H O U V ហើយเพจហ្នឹងក៏ឈ្មោះខ្ញុំបាទផ្ទាល់ទៀតគឺប៉ាំងលីហូវដែរបាទអញ្ចឹងគឺเพจ Facebook ហ្នឹងដូចគ្នាเพจមាន2 ABC ពលិសុខភាពហើយនឹងប៉ាំងលីហូវណា Facebook គឺប៉ាំងលីហូវហើយនឹង YouTube ABC ពលិសុខភាពបាទគឺកម្មវិធីផ្ដាល់ចំណេះដឹងនេះគឺឧបត្ថម្ភដោយក្រុមហ៊ុន ABC ក្រុមហ៊ុន ABC នៅផ្ទះលេខ266ផ្លូវលេខ150 ក្រៅមិនទីពេទ្យលោកសងចម្ងាយប្រហែលជា250ម៉ែត្របាទតកតងលេខទូរស័ព្ទមាន012ឬ015ក្ទួយនោះ98 11 25 98 11 25បាទហើយមកខ្សែទៀតគឺ088ណា088នឹងថែមលេខ8មួយទៀតក្ទួយ98 11 25បាទបងបងប្អូនបងៗអាចអញ្ជើញណាទូរស័ព្ទណា បាទហើយ <desserts> ខ្ញ <hungry> ុំបាទចូលទៅក្នុងប្រធានបတ်ដែលនិយាយថាហេតុអ្វីបានជាប្រព័ន្ធឈាមរត់វាខ្សោយណាបាទអញ្ចឹងយើងនិយាយថាហេតុអីបានប្រព័ន្ធឈាមរត់វាខ្សោយណា why what what is poor uh... why poor blood circulation not what ណាត <seafood Hence94> ើ <sandwiches enemies dropped>? ហេតុអ្វីបានជាប្រព័ន្ធឈាមរត់វាខ្សោយណាយើងនិយាយកាត់ចឹងណាបាទជាទូទៅអឺយើងដឹងហើយប្រព័ន្ធឈាមរត់តែរត់គ្រប់កន្លែងទាំងអស់បាទត្រូវរត់កន្លែងណាក៏រត់ទៅដល់ដែរបាទគឺនេះនៅក្នុងសរីរាងកាយរបស់យើងឲ្យតែមានសាច់មានឈាមហ្នឹងគឺថាវាត្រូវរត់ទៅដល់ហើយកន្លែងហ្នឹងណាបើណាយសំនួរសួរថាម៉េចបានវារត់អត់ដល់ណារត់ខ្សោយហ្នឹងបានតែរត់វាមិនគ្រប់ ឧបមាថា100%ដែលត្រូវឫទ្ធជូលទៅដល់ប៉ិនវិញឫទ្ធអាចដល់ទេវាបានតែត្រឹម90% 80%អីចឹងទៅណាអាហ្នឹងគេហៅថារត់មិនគ្រប់ហើយឬក៏រត់មិនដល់ហើយឬក៏រត់ខោយនេះប្រព័ន្ធឈៀមរត់ហ្នឹងណាហេតុអីបានអញ្ចឹងណាហើយយើងលទ្ធផលយើងដឹងហ َيْ តើការនឹងរត់មិនគ្រប់អាហ្នឹងវាមានផលច្រើនណានៅក្នុងប្រតិបត្តិខ្ញុំបានលើកនិយាយពីរត់ឈៀមរត់មិនគ្រប់ទៅកាន់គួក្បាលឈៀមរត់មិនគ្រប់កាន់បេះដូង ជាមរត់មិនគ្រប់ទៅកាន់អវៈយវៈផ្សេងផ្សេងទៀតគេបានលើកឡើងច្រើនប៉ណ្ណិយើងសន្នួរសួរថាមូលហេតុអីបាទឥឡូវនេះលើកប្រធានបទនេះយកមកជម្រាបជូនប៉ណ្ណិមុននឹងចូលទៅដល់តកតងប្រព័ន្ធឈាមរត់ខសោយនេះយើងយល់អំពីរឿងរាវប្រព័ន្ធឈាមរត់បាទយើងនិយាយអំពីប្រព័ន្ធឈាមរត់យើងបដោតទៅលើកថាបីចំណុចណាបដោតទៅលើរឿងបីយ៉ាងបាទរឿងបីយ៉ាងរឿងបីយ៉ាងនឹងមានអីខ្លះមានមានទីមួយគឺសរសៃឈាម បាទមានទីទី2គឺឈាមមានទី3គឺបេដងណែគេណាបើនិយាយពីប្រព័ន្ធឈាមរថយន្តហ្នឹងគឺត្រូវនិយាយ3ហ្នឹងតែមកបាទពីពួកឈាមវាមិនអាចរត់ដល់អត់មានបេដងច្បាច់ទេគេណាហើយវាមិនអាចរត់ទៅបានស្រួលដល់អត់មានសរសៃដែរទៅតាមផ្លូវដែរបើអត់មានសរសៃឈាមគេណាបាទហើយសរសៃឈាមឯនឹងឈាមហ្នឹងដំណើរការទៅបានដែលមានឈាមរត់តាមសរសៃហ្នឹងវាមិនអាចអត់បេដងបានទេគេណា អញ្ចឹងប្រព័ន្ធឈាមគឺនិយាយ៣ដងបាទនិយាយពីប្រព័ន្ធឈាមគឺ៣ដងបាទនេះថានិយាយតាំងពីសរសៃឈាមសរសៃឈាមសូម្បីតែបេះដូងហ្នឹងក៏វាមានសរសៃឈាមបេះដូងហ្នឹងដែរឃើញទេសរសៃឈាមផ្សេងៗក្នុងអាតួសរីរាង្គហ្នឹងនិយាយតាំងពីឈាមហ្នឹងផងឃើញទេនិយាយតាំងពីបេះដូងហ្នឹងទៀតឃើញទេអញ្ចឹងបាននេះថាបើនិយាយពីយើងហៅថា blood circulation system ណាប្រព័ន្ធឈាមរត់ហ្នឹងគឺសំដៅទៅលើ៣ហ្នឹងហើយ អត់ចោលមួយណាបានទេបាទវាមិនអាចមានសសៃឈាមមានតបបេដូងអញ្ចឹងបានអីបូមទៅបានអីយ៉បាច់ទៅអូខេណ៎បាទអញ្ចឹងហើយបានតែនិយាយពី3នឹងគោលការណ៍កាលណែនិយាយវាប្រព័ន្ធឈាមរត់3នឹងហ่ะបាទអញ្ចឹងបងបងប្អូនណាយល់យល់ពីប្រព័ន្ធឈាមរត់បាទគឺ3នឹងឯងណាទី1សសៃឈាមមុននឹងចូលមូលហេតុណាមុនចូលមូលហេតុខ្ញុំបានក៏សុំលึกតកតងទៅនឹងរឿងរ៉ាវហ្នឹងដើម្បីជាជាការចេះដឹង អឺជាតិគ្រឹះបាទជាមូលដ្ឋានគ្រឹះអញ្ចឹងទីមួយយើងនិយាយពីសសៃឈាមបាទសសៃឈាមមនុស្សណ៎ពេញវិញមានប្រវែងចិត្ត100000 মাইল ណ៎ចិត្ត100000 মাইল វាចង់200000អឺ100000ម៉ាយមែនទេមួយម៉ាយមួយគីឡូបាទអញ្ចឹងចង់200000គីឡូ100000ម៉ាលបាទវាច្រើនព្រោះមកមក ម៉ by... ាម or... ៉ាលវាស្មើនឹង1600មេត្រអញ្ចឹងជិត2គីឡូហើយចូលវា100000ម៉ាលវាមិនតិចណាហ្នឹងសសៃឈាមមនុស្សពេញវ័យណាហើយសសៃឈាមទាំងនេះត្រូវតែមានសុខភាពល្អបាទនិយាយពីការសុខភាពសសៃឈាមហ្នឹងគឺត្រូវតែល្អសសៃឈាមល្អហ្នឹងយ៉ាងម៉េចមានន័យថាវាយឺតណែសសៃឈាមល្អហ្នឹងមានន័យថាវាយឺតណាវាវាវាយឺតវាបត់បែនបានវារលាស់រលូនវាតុនហើយស្វាត់ ហ្នឹងគេណេះអារសៃឈាមល្អហើយវាអត់មានកូលេស្តេរ៉ុលជាប់អីទេណេះរសៃឈាមហ្នឹងគឺទន់ចឹងទៅណេះអេឡាស្ទិកណេះមានន័យថាវាយឺតណេះយឺតរិចរួមរិចរួមហ្នឹងអានេះយឺតទេណាបាទហើយវាទន់បត់បែនបានចឹងទៅរសៃឈាមហ្នឹងអាហ្នឹងគេឲ្យរសៃឈាមល្អដូចក្មេងចឹងណាអាយុយើងមើលមើលអាយុធំ4 5ដប់រសៃឈាមនៅល្អណេះ បាទអត់មានរឹងអត់មានអីទេសរសៃឈាមនៅទ yes ុនហើយចឹងអាសរសៃឈាមទុនហ្នឹងសាច់ឈាមគេក៏ភ្លឺក៏ថ្លាបាទហើយដល់ចាស់ទៅវាមានចឹងណារឹងហ្នឹងប៉ោងសរសៃហ្នឹងបាទវាក្រិនវារឹងអស់ហើយគេណាហើយសរសៃឈាមខ្មែងគេមានប៉ោងមានក្រិនស្អីអត់បងណាអញ្ចឹងអានេះចង់ចង់ឲ្យបងបងអូនបានជ្រាបអញ្ចឹងអញ្ចឹងសរសៃឈាមហ្នឹងដែរវាមានប្រវែងវែងណាស់ប៉ុន្តែយ៉ាងណាក៏ដោយវាត្រូវតែមានសុខភាពល្អ ណាស់សរសៃឈាមអត់មានសុខភាពល្អអានឹងគ្រោះថ្នាក់ណាស់គ្រោះថ្នាក់គេទេបាទអញ្ចឹងសរសៃឈាមល្អនឹងមានគេថាវាយឺតយឺតនឹងចង់និយាយថាវារីចអញ្ចឹងណាស់សរសៃឈាមវារីចអញ្ចឹងរីចរួមរីចរួមរីចរួមពេលដែលឈាមរត់មកសម្ពាធវារត់មកជុំរីចវាមានសើវាដូចរសរអញ្ចឹងណាបាទវាដូចរសរទៅចេញពីរោងចក្រមកថ្មីថ្មីអញ្ចឹងណាហើយអាមួយវាអត់អញ្ចឹងណាវារឹងស្កល់រសរនឹងសត្វតែច្រេះចាប់អស់ហើយ បាទទាញមកដាច់ភឹសអត់មានយឺតអីទេណារស្វហ្នឹងណាហ្នឹងអាហ្នឹងទៅសៃឈាមតែរឹងតែក្រិនអានេះអត់ទេសរសៃឈាមនេះយឺតណាយឺតល្អបត់បែនឃើញទេបត់បែនបានរលាស់រលូនទុនឲ្យស្វាត់មិនតុនឲ្យផុយទេទុនឲ្យស្វាត់ចឹងសរសៃឈាមយើងគឺអញ្ចឹងឯងណាបើមិនអញ្ចឹងទេទុបសម្ពីតឈាមមិនបានទេបាទអញ្ចឹងហើយបងបងប្អូនរបស់បានជ្រៀបចឹងហ្នឹងទីមួយសរសៃឈាមត្រូវតែអញ្ចឹងណា ធ្វើតែល្អអ៊ីចឹងអាហ្នឹងសរសៃឈាមហ្នឹងយើងសម្ដៅទៅលើមនុស្សហ្នឹងគឺថាដូចអាយុថែមជាង10ឆ្នាំអីហ្នឹងក្មេងៗហ្នឹងយើងមិនបាច់និយាយដល់មនុស្សក្រោម10ឆ្នាំក្មេងៗទេលឺហ្នឹងក៏នៅល្អដែរបាទអាហ្នឹងសរសៃឈាមនេះយឺតยาวល្អៗអ៊ីចឹងទីទីឈាមណ៎ឈាមនេះក៏ចឹងដែរត្រូវតែមានគុណភាពត្រូវតែល្អណាពីព្រោះឈាមខ្លួនឯងផ្ទាល់នេះដែលជាអ្នករត់ទៅចិញ្ចឹមគេនេះអាហ្នឹងក៏ត្រូវឈាមមានគុណភាព ណៃឈាមកិច្ចផុតពីពពោះមេរោគសេរីកិច្ចផុតពីកូលេសេរ៉ុលច្រើនកិច្ចផុតពីអឺណៃខាប់បីជាដើមលាក់អីចឹងតើណៃឈាមដែលមានគុណភាពហ្នឹងគឺសម្瑙ឈាមអញ្ចឹងណាឈាមរបស់មនុស្សពេញវ័យមានចំនួនប្រហែលជា5លីត្រក្បៀស6អាហ្នឹងយើងនិយាយឈាមដែលគ្រប់ហ្នឹងគឺចន្លោះពី5លីត្រឡើងទៅ6លីត្រណាមិនដល់6ហើយ5លីត្រជាង6ណាទៅដល់6ហ្នឹង5ក្បៀស6 អីណាហើយត្រូវតែហូរឲ្យបានគ្រប់កលែងទាំងអស់នៃរាងកាយដើម្បីនាំទឹកនាំអុកស៊ីហ្សែននិងនាំសារធាតុបំព័ន្ធទៅចិញ្ចឹមកោសិកាឃើញទេឈាមនឹងត្រូវតែហូរគ្រប់កលែងត្រូវតែមានគុណភាពត្រូវតែល្អឃើញទេឈាមនឹងអញ្ចឹងណាបាទជួនកាលសរសៃល្អបើឈាមមិនល្អណែឃើញទេឲ្យជួនកាលឈាមល្អសរសៃល្អតែបេះដូងខ្សោយឃើញទេ វិញមានរឿងអញ្ចឹងហ្អចឹងបានថារឿងប្រព័ន្ធឈាមរត់នេះគឺត្រូវតែដាក់ព្រមគ្នាបាទมันអាចមានមួយណាមួយអត់មួយណាមួយទេបាទអញ្ចឹងឈាមហ្នឹងគឺត្រូវតែល្អអញ្ចឹងត្រូវតែមានគុណភាពត្រូវតែគ្រប់គ្រាន់នៅចំនួនឈាមហ្នឹងកំអុយមាន5លីត្រ6លីត្រធ្លាក់មកត្រឹម3លីត្រអីធ្លាក់ឈាមខ្វះ Vivo ហ្នឹងខោយក្របឈាមក្រហមបាត់ហើយហើយមានជំងឺបាត់ហើយឃើញទេ អ uh, no <laughs> ឺឈាមមិនដែលលើសទេណាឈាមឈាមអត់អត់ចំណុះឈាមมันងាយលើសទេប៉ិនបើខ្វះមៀនបាទ5ក្បៀស6ហ្នឹងវាអត់ទៅ7 8 9លីត្រឯងអត់មានទេណាមានតែធ្លាក់មកក្រោមហ្នឹងមានដល់ព្រោះរាងកាយយើងវាជាទូទៅយ៉ាងឯងជុងកៅយើងមានជំងឺខ្សោយក្របឈាមខោមអត់ផលិតណែបែរតើយ៉ាងណាបាទហើយឈាមហ្នឹងសំខាន់ណាជាជាភ្នាក់ងារដឹកជញ្ជូនណាហ្នឹងឈាមបាទជាភ្នាក់ងារដឹកជញ្ជូន អឺឈាមដូចព្រៀបបានដូចជាទឹកអញ្ចឹងបាទដូចអឺដូចជារថយន្តអញ្ចឹងសម្រាប់ដឹកនៅទឹកនេះមួយគេណានៅក្នុងឈាមហ្នឹងមានទឹកអញ្ចឹងទឹកដែលយើងហូបចូលទៅហ្នឹងតើតាមឈាមហ្នឹងឯងគេណាសារធាតុបំពន់នេះពីរគេណាឈាមហ្នឹងអ្នកដឹកសារធាតុបំពន់ដែលយើងហូបចូលទៅហ្នឹងគេណាវាចូលទៅຫມាត់ទៅក្រពះទៅពោះវិលពវិលកັນហើយបានចូលទៅថ្លើមថ្លើមបានបញ្ជូនអាសារធាតុបំពន់ហ្នឹងទៅទៀតគេណាអាហ្នឹងជាអ្នក ដឹកនោះគឺឈាមតាយើងមើលមើលមកចិមដៃជើងយើងឆ្ងាយពីសរីរាង្គដងខ្លួនហ្នឹងណាអឺចិមបានដោយសារអីដោយសារឈាមហ្នឹងតាបាទដោយសារឈាមបើអត់ឈាមតើមិនរួចគេឈាមហ្នឹងដោយសារសរសៃហ្នឹងទេតាឃើញទេវាពឹងគ្នាអញ្ចឹងណាវាពឹងគ្នាអញ្ចឹងហើយបើសិនណាអត់មានសរសៃឈាមឈាមរត់តាហ្នឹងมันបាក់សាច់ពេញរាងកាយហ្នឹងបាត់ហើយបាទហើយសរសៃឈាមហើយនឹងឈាមហ្នឹងវាអាស្រ័យទៅលើបេះដូងតា បើអត់មានបេដូងបានឲ្យរញច្រានទៅបានឲ្យបូមឲ្យរញច្រានទៅអត់មានទេគេនេះអញ្ចឹងវាពឹងគ្នាទាំងអស់នៅក្នុងសរីរាង្គគេហៅថា blood circulation system ហ្នឹងគឺពឹងទាំង3ចំណុចហ្នឹងឯងណាទាំង3 3សរីរាង្គហ្នឹងឯងណាទឹកអុកស៊ីហ្សែនសារធាតុចិញ្ចឹមតតាមឈាមហ្នឹងណាបើអត់មានឈាមមិនដឹងទៅតាមផ្លូវណារួចទេបាទអញ្ចឹងនេះជាចំណុចមួយដែលចង់ក្រៅនំលឹកបងបងប្អូនឲ្យបានជ្រាបអញ្ចឹង ណ៎មុននឹងចូលតាមមូលហេតុអីប ನ್ ឈៀមរົດខ ساوي ហ្នឹងណ៎អញ្ចឹងយើងត្រូវយល់ពីមួយចំណុចមួយចំណុចណ៎បាទចូលចំណុចទី3គឺបេដូងណ៎បេដូងនេះមានតួនាទីសំខាន់ណ៎បាទសំខាន់ណាស់អង្គអត់និយាយទៅណាក៏សំខាន់ដែរប៉ុន្តែចង់និយាយបេដូងហ្នឹងសំខាន់ដល់ក្នុងការបូមណ៎បេដូងជាសារីរៀងដ៏សំខាន់ដែលមានតួនាទីក្នុងការបូមហើយនឹងច្របាច់ឈៀមឲ្យរົດទៅគ្រប់កន្លែងទាំងអស់នេះរៀង ꊃ បាទបេដុងវាបូមឈៀមមកហើយវាចំបាច់បូមហើយចំបាច់អញ្ចឹងអាការបូមចំបាច់បូមចំបាច់នេះវាខ្លាយទៅជាចង្វាក់មួយនៅចង្វាក់មួយយើងហៅថាអឺចង្វាក់បេដុងនៅចង្វាក់បេដុងដែលគេអាចវាស់បាទដែលអាចគេវាស់តាមរយៈអឺការកំណត់នៅជានីតិនឹងគឺ70ដងក្នុង1នាទីនៅ70ដងក្នុង1នាទីអានេះជាទូទៅណាក្នុងមនុស្សពេញវ័យហ្នឹងគឺចន្លោះហ្នឹង ណេះយើងហ่าត70ដងប៉ិនដល់ពេលចាស់ទៅវាជួងកៅវាដល់នឹងទេណេះវាវាខោយជានឹងក៏មានដែរបាទនឹងអញ្ចឹងអញ្ចឹងហើយបានថាអឺបៃដូងនេះសារៃរៀងវាសារៃនេះមួយនេះវាចាក់ទុកព្រៀបដល់ដោយជាម៉ាស៊ីនបូមទឹកអញ្ចឹងបាទម៉ាស៊ីនច្របាច់ម៉ាស៊ីនបូមដូចជាម៉ូទ័រអញ្ចឹងបាទម៉ូទ័រអញ្ចឹងបាទវាមានទូនីតិបឺតច្របាច់ឈាមបើបូមឈាមឲ្យច្របាច់ទៅណេះអញ្ចឹងវាធ្វើចលនាគ្រប់គ្រប់វិធានទីទាំងអស់ ដែលដើម្បីបំពេញភារកិច្ចជាធម្មជាតិបេដងត្រូវដើរ៧0ដងក្នុងមួយថ្ងៃឃើញទេដើរលឿនក៏អត់បានដើរយឺតក៏អត់បានណាអញ្ចឹងគឺចន្លោះស្តង់ដារពីចន្លោះហ្នឹងណាចន្លោះហ្នឹងអាហ្នឹងស្តង់ដារណាបែអញ្ចឹងហើយបានថានេះជារឿងរាវខ្លះខ្លះដែលបងបងបងអូនគួរតែយកចិត្តទុកដាក់អញ្ចឹងតកតងទៅនឹងរឿងរាវនៃប្រព័ន្ធឈាមនេះគឺគឺគឺនិយាយទៅដល់៣ចំណុចហ្នឹងទៅបងបាទអត់អាចចោលណាមួយបានទេ បាទអត់អាចចោលណាមួយបានទេនៅពេលដែលដោះស្រាយគឺអត់ចោលហ្មងអត់ចោលតែអីឥឡូវខ្ញុំដោះស្រាយតែបេដូងខ្ញុំដោះស្រាយតែឈាមខ្ញុំដោះស្រាយតែសរសៃឈាមអត់បានទេត្រូវទាំងប្រមអានឹងមិនបានបើសិនការដោះស្រាយណាមួយដោយផ្ដោតទៅលើតាមួយផ្នែកមួយផ្នែកបើឯជាលំបាកបើឯជាលំបាកពីព្រោះសរីរាង្គទាំង3ណាយ៉ាងហោចតែសរីរាង្គអញ្ចឹងចុះទីមានបេដូងមានឈាមនិងសរសៃឈាមនេះគឺត្រូវសហការគ្នា ណអយរលូននៅក្នុងការជួយជ្រុំជ្រែងធ្វើយ៉ាងណាឲ្យឈាមរត់ទៅគ្រប់ឃើញតែទាំងបីហ្នឹងបើសិនថាមួយណាមួយមានបញ្ហាអានឹងគឺចោតដែរចោតដែរបាទអញ្ចឹងនឹងចង់ពន្យល់ជូនបងបងប្អូនរបស់បានជ្រាបអញ្ចឹងណាឈាមសរសៃឈាមនិងបេះដូងធ្វើការរួមគ្នាអាបីធ្វើការរួមគ្នាបាទបាទធ្វើការរួមគ្នាដើម្បីបញ្ជូនឈាមទៅគ្រប់កន្លែងទាំងអស់នៅទៅចិញ្ចឹមណកោសិកាក្នុងរាងកាយទាំងមូល ពន្តែទោះបីយ៉ាងណាក៏ដោយដោយសារកតាជាច្រើននាំឲ្យលំហោឈាមមិនគ្រប់គ្រាន់ទៅកັນផ្នែកទាំងនោះបាទបីនឹងវាធ្វើការរួមគ្នាឲ្យបន្តែវាមានកតាខ្លះជាបញ្ហាចោទណាដែលយើងជួបប្រទេសរាល់ថ្ងៃហ្នឹងជួបប្រទេសរាល់ថ្ងៃហ្នឹងมันអាចឲ្យលំហោឈាមហ្នឹងទៅគ្រប់គ្រាន់បានទេឃើញទេអញ្ចឹងយើងចេះតែកើតរឿងអាការៈដែលលំហោឈាមមិនគ្រប់ទៅកັນសរីរាងកាយអានឹង which រឿងមួយដែលនាំឲ្យកើតបញ្ហាអញ្ចឹងបញ្ហាដែលកើតនឹងយើងដឹងហិសសពថ្ងៃយើងមានមានជំងឺអីខ្លះដែលពាក់ព័ន្ធនឹងលំហូលឈាមមិនគ្រប់អានឹងខ្ញុំបានលើកឡើងនៅក្នុងប្រតិណបទមុនមុនណាដូចជាដំណើរឈាមរត់មិនគ្រប់ទៅកាន់បេះដូងនិងខ្លួនឯងផ្ទាល់ដំណើរឈាមរត់ទៅកាន់ខួរក្បាលដំណើរឈាមរត់មិនគ្រប់ទៅកាន់អវយវៈអានឹងការតํារងនោមទៅកាន់ថ្លើមអីយ៉ាងណាអានឹងគឺខ្ញុំបានលើកប្រតិណបទនឹងយកមកជម្រាបជូនបងបងបួនបួនបានជម្រាបហើយតែឥឡូវប្រតិណបទ និយាយអំពីដំណើរឈាមតាមមូលហេតុអីបានដំណើរឈាមរត់មិនគ្រប់ហ្នឹងណាប៉ុន្តែចង់បញ្យលជូនចឹងចង់បញ្យលជូនថាបើយើងនិយាយសម្ដៅទៅលើប្រព័ន្ធឈាមគឺសម្ដៅទៅលើទាំង3ហ្នឹងឯងបាទអា3ហ្នឹងវាធ្វើការរួមគ្នាបាទធ្វើការរួមគ្នាដើម្បីបញ្ជូនឈាមឲ្យគ្រប់ណាដោយយើងគេឃើញទេដោយយើងមនុស្សដែលមិនឈឺចឹងឬក៏នៅខ្មែងចឹង ណ៎ដែលប្រព័ន្ធទាំង3ហ្នឹងវាដើរទៅបានទាំងឈាមក៏ស្រួលទាំងសរសៃឈាមក៏យឺតយាវល្អទាំងបេះដូងក៏នៅខ្លាំងឃើញណាអញ្ចឹងបីហ្នឹងធ្វើការរួមគ្នាទៅវាធ្វើឲ្យដំណើរការប្រព័ន្ធឈាមហ្នឹងរត់ទៅគ្រប់កន្លែងហើយនាំសារធាតុបំពេញទឹកអុកស៊ីហ្សែនណាទៅគ្រប់ក្រន់ណាអញ្ចឹងយើងក៏ទទួលបាននៅសុខភាពល្អមកវិញដោយមិនមានជំងឺណាឃើញណាប៉ុន្តែ ហើយណាយចោតយើងនិយាយពីរឿងជំងឺអញ្ចឹងជំងឺតាក់ទងនឹងอาการរត់ມັນគ្រប់នេះឯងការដែលឈាមរត់ມັນគ្រប់នឹងឯងជំងឺគេណាបាទហើយយើងកំពុងនិយាយអាមូលហេតុដែលរត់ឈាមរត់ມັນគ្រប់ហ្នឹងបាទប៉ុន្តែមុននឹងចូលតដល់ខ្ញុំក៏លើកមួយមួយឲ្យបានជ្រាបអញ្ចឹងមិនមែនមានន័យថានិយាយពីរឿងប្រព័ន្ធឈាមរត់យើងនិយាយតែពីសរសៃឈាម យើងនិយាយតែពីបៃដូងយើងនិយាយតែពីឈាមមែនទេក្តោបទាំង3ហ្នឹងទៅរួមគ្នាហ្នឹងបាទក្តោបទាំង3អញ្ចឹងហើយបានថាការដោះស្រ ாய் ណាបើយើងមិនផ្ដោតតរោការដោះស្រ ாய் ទាំង3ហ្នឹងទេគឺអត់បានទេអត់ទៅរួចទេបាទអត់ទៅរួចទេណាដល់យើងយល់ច្បាស់អញ្ចឹងអ្នកខ្លះការដោះស្រ ாய் គេផ្ដោតទៅលើសសឆ័យសសឈាមហើយចុះអាឈាមនោះហើយចុះអាបៃដូងនោះហើយការដោះស្រ ாய் ខ្លះទៀតគេផ្ដោតទៅលើតៃឈាម គេថាតោះរឿងឈាមមិនគ្រប់គេបដោតទៅលើតែឈាមធ្វើម៉េចឲ្យឈាមវាគុណភាពល្អឈាមអីចឹងទៅហើយចុះសរសៃឈាមមកហើយចុះបេះដូងនោះគេនេះអូការដោះស្រាយខ្លះទៀតគេអាចបដោតទៅលើឈាមផងគេអាចបដោតទៅលើសរសៃទេគេបដោតទៅលើតែបេះដូងហើយចុះអាសរសៃឈាមហើយនឹងឈាមនោះមិនបាច់ទេទោះបីបេះដូងល្អប៉ុន្តែចុះសរសៃនោះវាមានបញ្ហាទៅគេនេះឬក៏ឈាមវាមានបញ្ហាដូចជាខាប់អីជាដើមឡាក់ទៅគេនេះតិរអញ្ចឹងណាអញ្ចឹងការដោះស្រាយហ្នឹងគឺអត់គ្រប់គ្រាន់ទេ អាចគ្រប់គ្រាន់ទេបើមិនយើងដោះស្រាយមួយមួយអញ្ចឹងដោះស្រាយដូចខ្ញុំតែងតែបញ្យលជូនជារួមអញ្ចឹងយ៉ាងខ្ញុំតែងតែលើកឡើងថាការដោះស្រាយដើម្បីឲ្យសមប្រកបដើម្បីឲ្យទទួលលទ្ធផលល្អតើដោះស្រាយហ្នឹងគឺរួមគ្នាអញ្ចឹងទេហ្មងអានោះមិនបានបើមិនការដោះស្រាយមិនបានប្ដោតទៅលើចំណុចរួមទេអាហ្នឹងគឺចោតតែនៅទៅនៅនៅតែជាបញ្ហាអញ្ចឹងអញ្ចឹងហើយបានខ្ញុំបាទលើកប្រធានបတ်នេះយកមកជម្រាបជូនណែអញ្ចឹងស្ដាប់ឲ្យទាន់ណា ឈៀមសរសៃឈៀមនឹងបេះដូងធ្វើការរួមគ្នាដើម្បីបញ្ជូនឈៀមទៅគ្រប់កន្លែងទាំងអស់ទៅចិញ្ចឹមកោសិកាណូនៅត្រង់គឺការចិញ្ចឹមកោសិកានៃសារីនឹងកាយរបស់យើងនេះឯងប៉ុន្តែទោះបីយ៉ាងណាក៏ដោយដោយសកតាច្រើនណែនាំឲ្យលំហូរឈៀមមិនគ្រប់អូខេណេកតាច្រើនកតាឯខ្លះនេះឥឡូវយើងចូលទៅដល់ប្រធានបទអាកតាទី1គឺវ័យចាស់ជរាណែឈៀមចូលអត់គ្រប់មកដោយសារវ័យវ័យវច្ចាស់ we men អាយុ16ដូចពីមុនណាឥឡូវ we អាយុ5 6 7ណា we មានចឹងអីចឹងសរសៃឈាមមួយទ្រូងអស់ហើយបាទអវ័យចាស់អវ័យចាស់ហើយគឺ we ជិះទូទៅអានេះជារឿងធម្មជាតិមួយហើយអញ្ចឹងបានគេឲ្យយើងថែទាំកុំឲ្យរងគ្រោះលឿនពេកកុំឲ្យរងគ្រោះឆាប់ពេកណាអវ័យចាស់ជរានេះ ទីមួយគឺការសិក្សាស្រាវជ្រាវគេរកឃើញថាយើងនឹងមានកូលេស្តេរ៉ុលមានខ្លាញ់តាំងពីអាយុ10ឆ្នាំបាទអាហ្នឹងតាមការសិក្សាស្រាវជ្រាវបៃប្រជាសាស្ត្រគេរកឃើញអញ្ចឹងក្នុងមួយឆ្នាំកកទុកសល់1%ចុះឥឡូវយើងគិតមើលអាយុ50ឆ្នាំតើកកប្រហែលប៉ុន្មាន%ទៅក្នុងក្នុងក្នុងរាងកាយយើងយល់ទេអញ្ចឹងរឿងមនុស្សចាស់នេះគេិកមិនផុតអំពីការមានកូលេស្តេរ៉ុលគេិកអំផត់អំពីការសរសៃឈាមទ្រម សរសៃឈាមនឹងដុនដាបសរសៃឈាមទ្រトរមសរសៃឈាមនឹងរួយណាសរសៃឈាមនឹងប៉ោងណាមានខ្លាញ់បេដូកនឹងក៏ខោយណាគេមិនផុតទេរឿងហ្នឹងរឿងវ័យចាស់ជរានេះណាជារឿងធម្មជាតិមួយតែដូចនេះហើយបានយើងយល់ច្បាស់អំពីរឿងវ័យចាស់ហ្នឹងយើងត្រូវការថែទាំតាំងពីក្មេងហ្នឹងតាំងពីអាយុប្រហែល35 40ហ្នឹង ត្រូវកាត់ថៃតោះប៉ណ្ណយើងមិនអញ្ចឹងឯណាទុកឲ្យតមានបញ្ហាបើយើងចាប់ដល់រូតតំណស្រាយណាអានឹងមកពីអីមកពីយើងមិនយល់ថាយើងនឹងនៅតែចាស់ទៅវាមានបញ្ហាផ្នែកឈាមនឹងឯងយើងអត់យល់អញ្ចឹងឯងគិតថាវាមិនអីទេវាមិនអីទេតោះដាច់តសៃឈាមផឹងទៅបាត់អូអីណាអានឹងមកពីមិនយល់បាទអញ្ចឹងគឺតែចាស់ហើយប្រព័ន្ធឈាមរត់នឹងគឺថាតតែងតែទ្រមហើយវាមិនដូចក្មេងទេដូច្នេះ តល់តែយើងចាប់ដើមធ្វើការដោះស្រ័យការពីគឺថៃទ옴ទុកជាមុនអាហ្នឹងបានវិជារឿងត្រឹមត្រូវណាពួកតែចាស់វាទៅទៅចឹងស្អីក៏ដោយមិនថាវាឬមឺនទេទោះបីថារបស់ប្រើប្រាស់ក៏ចឹងតែទីញថ្មីចេះតែចាស់ទៅខូចចឹងបាទទ្រមណាឡានទៅទីញទីពីថ្មីមកថ្មីឯណោះប្រើបាន4-10ឆ្នាំចាស់ហើយគេនេះវាទៅតាមហ្នឹងឯមឺនណាស់ដៃចាស់ផងយកមកមឺនគួងទៅចាស់ដូចជាដាច់ផងមែនទេអញ្ចឹងបងប្អូនៗគួរតែយល់ចំណុចហ្នឹងណា វីកัญចះនឹងគឺខូចហើយប្រព័ន្ធឈាមមកអញ្ចឹងថែទាំដោះស្រាយចេញឲ្យហើយទី2ការអសកម្មខាងរាងកាយណែយើងអសកម្មមិនធ្វើការហាត់ប្រានអញ្ចឹងប្រព័ន្ធឈាមវាមិនល្អណាអឺករណីយើងអត់ធ្វើការហាត់ប្រានបូករួមជាមួយនឹងវីកัญចះផងប្រព័ន្ធឈាមវាទ្រមមកព្រោះសរសៃឈាមទាំងអស់ហ្នឹងវាត្រូវការសកម្មភាពដើម្បីរំលាយ ដើម្បីរំលាយកូលេស្តេរ៉ុលដើម្បីធ្វើឲ្យសរសៃឈាមហ្នឹងវាទន់បាទវាទន់នៅវាកុំឲ្យរឹងហើយយើងមានបានអីចាស់ចាស់អត់ទៅទួលទៀនច្រើនហើយដេកបើមិនចឹងទេចាស់ចាស់ហ្នឹងគាត់ក៏មិនសូវជាមានសកម្មភាពអីដែលធ្វើឲ្យបែកញើសធ្វើឲ្យសរសៃទន់អីហើយបើកីឡារបស់គាត់ក៏មិនជាកីឡាប្រើរាងកាយអីកីឡាប្រើ អរម័យយ៉ាងទៅឃើញណាបាទអញ្ចឹងវាមិនមានអីការរំលាយកូលេស្តេរ៉ុលធ្វើឲ្យសសៃឈាមអឺយឺតយោនៅទុនភ្លុនអីអត់ទេណាបាទអាហ្នឹងឯងជាបញ្ហាអសកម្មភាពខាងរាងកាយហ្នឹងនាំឲ្យខូចប្រព័ន្ធឈាមឃើញណាអកតាទី3កតាជក់បរិណាមាននែខ្លះជក់បរិទៅទៀតណាអាបរិហ្នឹងឯងដែលធ្វើបំផ្លាញចិញ្ចាំងសសៃឈាមបាទ ពពកសារធាតុណាមួយចំនួនដូចជា নিকੋ ទីនណានៅក្នុងនៅក្នុងផ្សែងបារីហ្នឹងវាបំផ្លាញចិញ្ចែងសរសៃឈាមរបស់សួតឲ្យច다មឡាណាឬក៏របស់សរសៃឈាមផ្សេងផ្សេងទៀតណាហើយតកតងនឹងពពកមេរុកសរៃនេះអាបារីហ្នឹងវាជាមេផលិតពពកមេរុកសរៃឲ្យផ្សែងហ្នឹងណាគេរកឃើញថាក្នុងការបង្ហុយផ្សែងបារីមួយ bmod ហ្នឹងគឺថាវាផលិតមេរុកសរៃដល់ទៅ10ទ្រីលានហើយអាមេរុកសរៃហ្នឹង វាជ្រៀតចូលមកក្នុងឈាមយើងបង្កឲ្យឈាមហ្នឹងមានបញ្ហាទៀតឃើញទេបាទអាហ្នឹងកតាកតាផ្សំអញ្ចឹងកតាវ័យចាស់ជរាកតាអសកម្មភាពខាងរាងកាយកតាបំផ្លាញតាមរយៈដូចជាជក់បរិយាដៅឃើញទេបាទអាហ្នឹងអញ្ចឹងអញ្ចឹងហើយបានថាកតានេះសុទ្ធតែជាកតាបំផ្លាញនៅនៅនៅសរីរាងកាយរបស់ខ្លួនឯងតាមរយៈការជក់បរិយាហ្នឹងឯងឃើញទេបាទអាហ្នឹងទូបីយ៉ាងណាគឺត្រូវតែបំផ្លាញហ្នឹងឯងហ្អ កតាភក្សរាក៏ចឹងដែរបាទការភក្សរាច្រើនអាចប៉ះពាល់ទៅដល់សាច់ដុំចិញ្ចាំងសរសៃឈាមຖືឲ្យសរសៃឈាមរួមតូចវាមិនខុសពីបរិយាដូចគ្នាអញ្ចឹងបាទពពុះហ្នឹងគឺថាវាទៅបំផ្លាញចិញ្ចាំងសរសៃឈាមដូចគ្នាអញ្ចឹងណាអត់ខុសគ្នាទេអញ្ចឹងហើយបាទអ្នកខ្លះគ្រោះធ្នាក់ណាជាញយញយអាហ្នឹងយើងនិយាយមិនមិនតន់និយាយទៅដល់ផលប៉ះពាល់ពីរឿងថ្លើមរឿងអីផ្សេងប៉ន្តែយើងនិយាយពីរឿងសរសៃឈាមសួរថាប៉ះពាល់ទេ ប๊ะប៉ះពាល់បាទប៉ះពាល់ខ្លាំងបាទប៉ះពាល់ខ្លាំងវាធ្វើឲ្យសរសៃឈាមហ្នឹងខូចបន្តិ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 ចអញ្ចឹងក្រានាសាច់សាច់ដុំអាសាច់ដុំជាងសរសៃឈាមហ្នឹងធ្វើឲ្យសរសៃឈាមរឹងទៅហ្មងបាទអាចមានតុនพลុនតតទៅទៀតទេអូអឺទី5មានជំងឺ stress នេះណាអាចជំងឺ stress នេះក៏ចឹងដែរណាជំងឺ stress អាចជិតខឹងឆេវឆាវនេះវាបង្កឲ្យសរសៃឈាមហ្នឹងរួយ អ្នកគេញយញយពួរឲ្យសរសៃឈាមហ្នឹងកាន់តែរួយកាន់តែកាច់កាន់តែបាក់គេណាណាអញ្ចឹងហើយបាអ្នកឆេវឆាវអ្នក stress ណាបេះដូងវាដើរញាប់ហ្នឹងតែកាន់តែបេះដូងដើរញាប់សរសៃឈាមវារិចវាប៉ោងបញ្ឈុំនៃការបាច់ការធ្លាយហើយក៏ដូចជាការកាច់រួយណាអញ្ចឹងហើយរឿងទាំងអស់នេះគឺជំងឺ stress ជំងឺអារម្មណ៍ឆេវឆាវនេះ set ទៅរងគ្រោះហើយណាប៉ះពាល់សរសៃឈាមធ្ងន់ណាស់ អាយបើសិនណមានជំងឺខូចប្រព័ន្ធឈាមនឹងហើយអាចប្រឈមមុខនឹងការទៅធ្ងន់ទៅទៀតផងណាអញ្ចឹងហើយនេះជាកតាមួយទៀតដែលដែលຖືឲ្យប្រព័ន្ធឈាមរត់ខូចហ្នឹងគឺតកតំចំណុចទី5ជំងឺ stress ចំណុចទី6អាហារបាទអាហារអាហារលឿនអាហារវិច្ឆប់អាហារកាយច្នៃអាហារ ខ្លាញ់ច្រើនអាហារសាច់ច្រើនអស់ហ្នឹងអាហារកំប៉ុងអីយ៉ាងហ្នឹងអនុសុទ្ធតែมันល្អឯណាបងសម្រាប់ប្រព័ន្ធឈាមអត់ល្អទេណាអាហារអស់ហ្នឹងសោតតែបង្កើតបញ្ហាទៅដល់ប្រព័ន្ធឈាមហើយហើយបើមានជំងឺបេះដូងស្រាប់ជំងឺលើសឈាមស្រាប់ដាក់អាហារនេះទៅកាន់តែរុញល្បឿនហ្នឹងកាន់តែខ្លាំងទៅទៀតពីព្រោះអាហ្នឹងមួយធ្វើឲ្យកកខ្លាញ់ណាខ្លាញ់ជន់លើខ្លាញ់អាហ្នឹងបាទ វាមិនមែនអាល់កាឡាញណាវាបកើតអាស៊ីតទៅទៀតណាអញ្ចឹងអាហារហ្នឹងវាឆ្ងាញ់ម៉ត់វាត្រូវចិត្តដាតមែនជីវហាវិញ្ញាណហ្នឹងប៉ុន្តែវាមិនត្រូវជាមួយនឹងប្រព័ន្ធឈាមរបស់យើងទេនេះណាប្រព័ន្ធឈាមរបស់យើងវាអត់ត្រូវកាអញ្ចឹងអញ្ចឹងទេត្រូវកាតែពពួកអាល់កាឡាញហើយពពួកនេះបកើតអាស៊ីតសុទ្ធហ្នឹងឃើញណាអញ្ចឹងអាហារអញ្ចឹងចឹងវាផលប៉ះពាល់ណាផលមិនមែនថាមកអោយតុលាទៀនតុលាទៀនតិច ណ៎អញ្ចឹងបើកើនពពួកអាល់កឡាញ់ឲបានច្រើនអាពួកនេះត្រឹមតែ20%ហីទេ80%នៃអាហារត្រូវតើពពួកបលែឃើញណាអានឹងតាមគោលការណ៍សុខភាពនឹងគឺអញ្ចឹងហិចពិតប្រកបពិតប្រកបណ៎អត់បាននេះឃើញនេះអ្នកលើសឈាមអីអ្នកមានខ្លាញ់ច្រើនអីណ៎អ្នកឡើងអាស៊ីតអីទៅឃើញតែដាក់មើលធ្វើតុគាត់ឡូវនឹងណ៎មិនសួលក្នុងខ្លួនឡូវនឹងណ៎អញ្ចឹងអានឹងចំណុចទី6តកតងការដែលធ្វើឲ្យប្រព័ន្ធឈាមរត់មិនល្អក៏រួមជាមួយនឹងចំណុចទី6នេះដែរ បាទកត្តាគ្រួសារ <Shalstep> ប្រវត្តិគ្រួសារបាទប្រវត្តិគ្រួសារនេះក៏ជាចំណាយបាទប្រវត្តិគ្រួសារក៏ចឹងដែរវិញមានគ្រួសារខ្លះវាមានប្រវត្តិដែលមានប្រព័ន្ធឈាមហ្នឹងគឺថារួមតូចពីពីពីតំណពូជពីកំណើតបោបាទវាមានពូជហ្នឹងគេហៅតំណពូជវាមានភិរយតិចប៉ណ្ណេះជាផ្នែកមួយដែរ ແລະជាផ្នែកមួយដែលຖືឲ្យប្រព័ន្ធឈាមហ្នឹងឈាមរត់มันគ្រប់ហ្នឹងដោយសារតកតាហ្នឹងដែរបាទគាត់អឺអ្នកអ្នកអញ្ចឹងគាត់មានអាអឺហ្សែនតមកប្រព័ន្ធឈាមគាត់ពេលកំណើតគឺរួមតូចខុសប្រកក្តីណាហើយបើសិនគាត់វ័យចាស់ទៅគាត់កាន់តែរួមទៅទៀតបុករួមជាមួយកតាចំណៃអាហារទៀតកាន់តែតូចទៀតឲ្យកតាมันបានថែទាំទៀតកាន់តែរឿងធំទៀតឃើញនេះបាទពេលខ្លះអញ្ចឹងដែរអញ្ចឹងມັນថាយើងត្រូវយល់ ណាស់យើងត្រូវយល់បើមិនក្នុងករណីយើងដឹងប្រវត្តិអញ្ចឹងយើងយើងយើងគិតគូថែតอมទៅព្រោះធ្វើម៉េចអាហ្នឹងវាជាធម្មជាតិដែលកើតមកវាជួបជាមួយនឹងគ្រួសារអញ្ចឹងអញ្ចឹងយើងគួរតែគិតគូថែតอมទៅហើយណាស់អញ្ចឹងមកថាចំណេះដឹងវាគេតាមសំខាន់ជួនកាលយើងមិនដឹងរឿងថាមូលហេតុអីមកពីមូលហេតុអីជួនកាលណាក្នុងចំណោមក្រុមគ្រួសារមានជំងឺបេដងតាំងពីក្មេងមកមានលោកឪពុកអ្នកម្ដាយលោកតាលោកយាយចាស់ចាស់ គាត់មានជំងឺតពូជមកអញ្ចឹងអញ្ចឹងរហូតមកដល់យើងអីទៀតគេណាតែបើយើងដឹងអញ្ចឹងហើយយើងយើងយើងកាពៀយើងកាពៀយល់ដឹងស៊ីជំរូវទៅលើទៅលើបញ្ហាហ្នឹងហើយយើងថែតមអាហ្នឹងរសបានយូររសបានយូរណាបាទអញ្ចឹងចំណុចទី7ចំណុចទី8នេះតកតងនឹងថត់ហួសកម្រិតបាទការដែលដែលយើងថត់ហួសកម្រិតពេកនេះវាប៉ះពាល់ទៅដល់ប្រព័ន្ធឈាមហ្នឹងកាន់តែខ្លាំង នៅវាមានខ្លាំងច្រើនណាអឺវាអាចប្រชมនឹងការ꺥បេដូងការបាច់តស័យឈាមគួរកបាលណាគឺថាប្រชมបាទប្រชมការសិក្សាស្រាវជ្រាវក៏រកឃើញថាអ្នកធាត់នេះប្រชมខ្លាំងយោតែមែនតើបើណាมันมันมันមិនតែនិយាយលើអ្នកធាត់អ្នកស្គមក៏ចឹងដែរណាតែគេនិយាយប្រៀបធៀបគ្នានិយាយប្រៀបធៀបគ្នាគឺថាអ្នកធាត់អត្រាខ្លាំងជាងអ្នកស្គមតកតងទៅនឹង ណ៎ការមានខ្លាញ់ច្រើនការដែលរងគ្រោះដោយសារប្រព័ន្ធឈាមនេះឯងអញ្ចឹងធាត់នេះគឺថាសរសៃឈាមហ្នឹងវាសបុខ្លាញ់ហើយតែខ្លាញ់ទៅឈាមរត់មិនរួចនេះណ៎ហើយតែធាត់ហើយចូលចិត្តតែអញ្ចឹងអញ្ចឹងទៀតអានឹងសើគ្រឿងរឿងឯនោះប្តីជួយបើកបន្ថែមទៀតហើយនឹងបើកនឹងបើកវាមិនតែស្រួលទៅបើកឲ្យឆាប់ទៅហើយមិនដឹងបាទដល់កម្រិតហ្នឹងហើយមើលមើលណ៎ បាទទី9គឺមានជំងឺទឹកនោមផ្អែមណែនេះជំងឺទឹកនោមផ្អែមនេះក៏ក៏ជាបញ្ហាចោតខ្លាំងណែហ៎តើកើតមានជំងឺទឹកនោមផ្អែមហើយគឺថាអារឿងប្រព័ន្ធឈាមត្រូវខូចហើយប្រព័ន្ធឈាមហ្នឹងគេមិនផុតប្រហែលទេណាសូមបញ្ជាក់ជូនបងប្អូនមរបានជ្រាបអញ្ចឹងណាបាទអឺពីព្រោះកាលណាស្ករច្រើនមានកម្រិតស្ករច្រើននៅក្នុងសរសៃឈាមនេះ គឺថាស្គរនឹងវាទៅបំផ្លាញឲ្យជាជាងសរសៃឈាមម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចដល់ទីបំផុតទៅរឹងក្រិនអស់ហើយសរសៃឈាមនឹងហើយកាលណារឹងក្រិនទៅវាប្រឈមនៃការកាត់ជំងឺណាប្រព័ន្ធឈាមរត់ខូចនឹងមានលើសឈាមមានបេះដូងមានកាំងបេះដូងមានស្លាប់មួយជាងខ្លួនជាដើមឡាក់ណារហូតទៅដល់មានជំងឺប្រព័ន្ធឈាមផ្សេងៗទៀតណាមានខូចភ្នែកណាខូចភ្នែកទឹកដក់បាតភ្នែកខូចភ្នែកអីហ្នឹងអាហ្នឹងមកពិខូចប្រព័ន្ធឈាមនៅខាងក្នុងណោះណា ក <gly> ៅថាដាយបេត <ga> េសហ្គ្លោកូម៉ាហ្នឹងពេលវាមកពីឈាមហ្នឹងបាញ់ចូលមកចូលទៅក្នុងភ្នែកបាត់ភ្នែកហើយសរសៃឈាមហ្នឹងតូចតូចហ្នឹងអញ្ចឹងអាស្កលនៅក្នុងឈាមហ្នឹងវាទៅបំផ្លាញម្ដងតិចម្ដងតិចណានៅពេលដែលកំរិតស្កលហ្នឹងវាឡើងខ្លាំងយើងគ្រប់គ្រងមិនបានណាឬក៏គ្រប់គ្រងបានយ៉ាងណាក៏ដោយវាកូងតខូចយល់ទេអញ្ចឹងហើយបានថារឿងរាវទាំងអស់នេះទៀមទាការយល់ដឹងណាការខូចប្រព័ន្ធឈាមដោយសាររឿងទឹកនោមប៉ៃមនេះគឺខ្លាំងហ៎ ណ៎ដូចបុយលជួនអញ្ចឹងអ្នកកើតដំណងផ្អែមកាលណាមានកើតហើយប្រឈមនឹងការខូចប្រព័ន្ធឈាមណ៎ដូចនេះបងបងប្អូនទាំងអស់ហ្នឹងគួរតែគ្រប់គ្រងស្ករឲ្យបានត្រឹមត្រូវគួរតែយល់ឲ្យបានស្ í ចម្រូវពីបញ្ហាទឹកនោមផ្អែមណ៎អញ្ចឹងអាចអញ្ជើញចូលមើលក្នុង YouTube ហ្នឹងទៅ EBC ពលិសុខភាពហ្នឹងគឺឃើញហើយខ្ញុំបានបុយលស្ í ចម្រូវណាស់បាទអាហ្នឹងចំណុចទី9ឃើញទេចំណុចទី10មានជំងឺលើឈាមណ៎អាមានជំងឺលើឈាមនេះ អាននឹងគឺថាខូចធ្វើប្រព័ន្ធឈាមខូចកាន់កាន់លឿនហេតុអីបានអញ្ចឹងពីព្រោះនៅពេលដែលយើងលើកឈាមបានន័យថាសម្ពាធឈាមវាអត់នឹងទេសម្ពាធឈាមវាម្ដងលឿនម្ដងយឺតម្ដងលឿនម្ដងយឺតឃើញទេលឿនយឺតយឺតលឿនលឿនយឺតនេះវាធ្វើឲ្យរលកេះហៅរលកបាទរលកអតិស័យរលកនៃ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 សម្ពាធឈាមនឹងឡើងចុះឡើងចុះឲ្យដូចអញ្ចឹងទៅបុកអតិស័យឈាម ណ៎វាប្រៀបដូចជាទឹកយើងហូរលបឿនម្ដងលឿនម្ដងយឺតម្ដងលឺម្ដងយឺតអញ្ចឹងយូរទៅខូចអាចិញ្ចាំងសរសៃឈាមហ្នឹងកាន់តែខ្លាំងហើយពីព្រោះវាអត់ស្មើវាអត់ស្មើតែកាលណាវាអត់ស្មើយូរទៅអាចិញ្ចាំងសរសៃឈាមដែលតុបតលជាមួយនឹងសម្ពាធឈាមឡើងចុះឡើងចុះនេះវាងាយនឹងក្រិនបាទវាងាយនឹងក្រិនវាងាយនឹងបាត់มองភាពយើងបូករួមជាមួយកតាដែលយើងខ្វះសារជាតិចិញ្ចឹមផងដែលធ្វើឲ្យសរសៃឈាមរឹងក្រិន អានឹងកណ្ណឆាប់ទៀតឃើញនេះអញ្ចឹងហើយបានថាអ្នកដែលមានជំងឺលើសឈាមដែលដែលដែលសម្ពាធឈាមមិនស្មើនេះអឺគឺប្រឈមហ៎ប្រឈមកណ្ណខូចហើយហ្នឹងអញ្ចឹងហើយបានថាដែលយើងមានជំងឺលើសឈាមនាំឲ្យខូចប្រព័ន្ធឈាមរត់ហើយកណ្ណខូចប្រព័ន្ធឈាមរត់ធ្វើទុកទៅដល់បេះដូងបេះដូងហ្នឹងកើតជំងឺ stress តើកណ្ណបេះដូងកើតជំងឺ stress វារញសម្ពាធឈាមហ្នឹងកាន់តែខ្លាំង កណ <có> <có> ្ណាសំពីតឈៀមកណ្ដាខ្លាំងធ្វើឲ្យសសៃឈៀមកណ្ដាខូចឃើញណាសសៃឈៀមកណ្ដាខូចធ្វើទុកទៅដល់បេះដូងបេះដូងកណ្ដារុញសំពីតឈៀមកណ្ដាខ្លាំងអញ្ចឹងជំងឺហ្នឹងវល់វល់បាទដោយកងចាក់អញ្ចឹងអាហ្នឹងណាដោយកងចាក់អញ្ចឹងទីបុព្ភទៅខូចឯងមួយតួសរីរាងនឹងឯងអញ្ចឹងហើយបានតែបបាក់ណាបើអត់យល់ទេបបាក់ដោះស្រ ாய் ណាជំងឺចឹងចឹងណាផលវាវាជះត្រឡប់ទៅវិញទៅមកទៅវិញទៅមកឃើញណា ដោយយើងថាយើងវៃគេមួយដៃគេភាក់ដាក់យើងមួយដៃវិញអញ្ចឹងណាឈឺទៅឈឺមកអានេះឧទាហរណ៍អញ្ចឹងណាឧទាហរណ៍ណាយើងវៃគេមួយដៃអញ្ចឹងតើគេភាក់ដាក់យើងមួយដៃមកវិញវៃទៀតគេដាក់ទៀតវៃទៀតដាក់ទៀតដល់ទីបផុតតាំងពីណាស់ដួលទៅដល់ទីនេះឯងហ្នឹងបាទអត់មានណាដួលមុនដួលកៅដួលទៅដល់ទីនេះហ្នឹងព្រោះវាឡងទៅឡងមកអាក្នុងនេះហ្នឹងដូចគ្នាចិត្តយូរទៅខូចប្រព័ន្ធឈាមរត់តាំងបេះដូងតាំងអាសរសៃឈាមហ្នឹងទៅទាំងព្រម ទៅឲ្យតំបើកមកខ្សែមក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 យ៉ាងកោមវាទៅទាំងអស់អញ្ចឹងអានេះជាចំណុចមួយដែលយើងគួរតែពិចារណាណាអញ្ចឹងបងបងបងអូនថាមូលហេតុដែលនាំឲ្យឈាមរត់មិនល្អមិនគ្រប់គ្រាន់នេះគឺថាមានកត្តា10ចំណុចនេះឯងណាកត្តា10ចំណុចនេះឯងដែលនាំឲ្យឈាមរត់មិនមិនល្អណាហើយតែកាលឈាមរត់មិនល្អកើតរឿងផ្សេងផ្សេងអានឹងគេមិនបាននិយាយឲ្យប៉ុន្តែនៅក្នុងប្រតិបត្តិនេះយើងនិយាយថាមូលហេតុអី ដែលនោមឲ្យឈាមរត់ខ ساوي ហើយមូលហេតុដែលនោមឲ្យឈាមរត់ខ ساوي ដោយសារកតាទាំងអស់ហ្នឹងកតាទាំង10ហ្នឹងហ្នឹងអាកតាវៃចាស់ចូរានេះផងអាកតាខ្លួនឯងបំផ្លាញនេះផងហ្នឹងអាហ្នឹងរឿងហ្នឹងរឿងវាត្រូវកើតអ៊ីចឹងបានថាមនុស្សម្នាក់ម្នាក់ត្រូវខូចប្រព័ន្ធឈាមរត់គ្មានណានាគិតផុតទេតចាស់ទៅទាំងខ្ញុំបាទហ្នឹងក៏ដោយខូចដូចតែគ្នាហ្នឹងណាអត់មានណានាមួយថាបរិស័យថាมันខូចទេខូចដូចតែគ្នាអារបស់ហ្នឹងហ្នឹងណាអញ្ចឹងបានថាការខូចនេះយើងមានចំណេះដឹង វិញងាយក្នុងការទប់ទល់ហើយបើអត់ចំណេះដឹងអានឹងសរោសត់ណាមិនដឹងតដោះស្រាយរបៀបម៉េចនេះណាអញ្ចឹងឥឡូវនេះខ្ញុំបាទសុំបញ្យលជូនពីរបៀបដោះស្រាយការព្យាបាលជំងឺខូចប្រព័ន្ធឈាមរត់ដែលឈាមរត់ខ ساوي នេះเตรียมទាការព្យាបាលរួមណាបាទរួមណាដូចខ្ញុំនិយាយអញ្ចឹងអត់មានតដោះស្រាយមួយមួយទៅរួចទេណាអញ្ចឹងហើយបានដល់សប្ដាហ៍មនុស្សភ្នាក់ច្រើនអត់បានយល់ ជើងកាល់ដូចជាលើកទីហរមួយចឹងតែជំងឺលើកឈាមគាត់លេបតែថ្នាំលេបតែថ្នាំប៉េតអីថ្នាំប៉េតលេបតែថ្នាំប៉េតមិនគ្រប់អត់គ្រប់ទេបាទពីព្រោះការដោះស្រាយអញ្ចឹងវាជាការដោះស្រាយមិនមែនដោះស្រាយឬគល់នៃបញ្ហាណាលេបថ្នាំវាចោះហើយប៉ុន្តែឈប់លេបលៀងឡើងទៀតហើយដល់យូរទៅអាថ្នាំទៅលេញបានហើយណាអាថ្នាំទៅលេញបានណាវាទៅជាថែមដូ ឬក៏ត្រូវដូរថ្នាំឬក៏ត្រូវស្អីស្អីណាមានន័យថាការដោះស្រ័យនឹងមិនមែនថាមកអោយដោះស្រ័យថ្នាំលេបចោះណាថ្នាំលេបចោះມັນມັນហាមខត់តែទោះបីថាខាងខ្ញុំក៏អោយលេបថ្នាំដែរដូចគ្នាអញ្ចឹងណាប៉ុន្តែអ្វីដែលខ្ញុំចង់ពន្យល់ជូនអោយបងបងពូលបានជ្រាបទី1គឺត្រូវព្យាបាលបើកផ្លូវឈាមអោយសរសៃឈាមនឹងយឺតឡើងវិញអោយសរសៃឈាមនឹងទន់ស្វិតឡើងវិញបាទទោះដល់ដោះស្រ័យអាផ្លូវនឹងគឺអោយអោយបានល្អទី2សម្អាតឈាម ជួយលំហូរឈាមមកឲ្យហូរបានគ្រប់គ្រាន់ឡើងវិញណាទី3ជួយបេះដូងឲ្យខ្លាំងឡើងវិញជួយរំលាយ कोले ស្តេរ៉ុលណាជួយកាត់បន្ថយឈាមខាប់ឃើញទេហើយនៅទី4ព្យាបាលជំងឺដែលពាក់ព័ន្ធមានន័យថាម៉េចមានន័យថាការដោះស្រាយហ្នឹងត្រូវដោះស្រាយទាំងព្រមទាំងទាំងព្រមអត់មានដោះស្រាយទៅលើថាអីខ្ញុំដោះស្រាយទៅលើតែឈាមខ្ញុំដោះស្រាយទៅលើតែបេះដូងខ្ញុំដោះស្រាយទៅលើតែសរសៃឈាមអត់ទេអត់ទេ ដោះស្រ័យឲ្យទាំងប្រមត្មងអានឹងមិនបានបើមិនដោះស្រ័យទាំងប្រមណាតាំងពីសរសៃឈាមក៏ត្រូវដោះស្រ័យតាំងពីការធ្វើឲ្យសរសៃឈាមទុនតាំងពីបេះដូងតាំងពីឈាមនឹងក៏ត្រូវតែឲ្យស្រស់ឲ្យមានគុណភាពណាអឺដោះស្រ័យនៅអាជំងឺដែលពេលពែពាន់ដូចជាជំងឺផ្សេងផ្សេងទៅទៀតអូម៉ារ៉ាជំងឺទឹកនោមផ្អែមជំងឺអឺតម្រងនោមជំងឺស្អីស្អីផ្សេងផ្សេង ដែលមាននឹងគឺថាដោះស្រ័យអានឹងទៅទៀតបានវានណាอาการដោះស្រ័យជារួមនឹងអានឹងបានទទួលលទ្ធផលនឹងបានយូរវែងណាបើมันដោះស្រ័យអញ្ចឹងទេអត់ទេទៅរួចឯងបាទព្រោះនៅក្នុងសេរីរៀងនេះមានការព ব্যাখ্যা ពន្យល់ទាំងអស់គេលើកឧទាហរណ៍មួយដោយថាយើងលើកឈាមលើកឈាមវាមិនមែនដោយសារតែប្រព័ន្ធឈាមមួយណាវាតេកតងបេះដូងតេកតងតាំងពីឈាមតេកតងតាំងពីសរសៃឈាមហើយណកតេកតងតាំងពីតម្រងនោមនឹងទៅទៀតឃើញទេខ្ញុំលើកឧទាហរណ៍អញ្ចឹងណាមែនទេ អានអានឹងចឹងអាវាមានកបត្យគ្នាទាំងអស់ក្នុងសរីរាងកាយហ្នឹងណាចឹងការដោះស្រាយសរុបរួមទៅថាតើដោះស្រាយទាំងព្រមទាំងព្រមបានន័យថាដោះស្រាយគ្រប់ចំណុចទៅពាក់ព័ន្ធទាំងអស់អានឹងមកទៅរួចបើសិនតែយើងដោះស្រាយមួយមួយហ្នឹងងាយទេងាយណាអឺអានឹងនឹងចង់បញ្យល់ជូនបងបងប្អូនបានជ្រាបអញ្ចឹងបាទចឹងដោះស្រាយជារួមនឹងត្រូវធ្វើមិនខាងក្រុមហ៊ុន ABC កំភ ਲੇ អស់ហើយណាផលិតផលមានកំភ ਲੇ នេះផលិតផលដែលគួរប្រើ ណ៎ផលិតផលដែលគួរប្រើហ្នឹងមានค alsea <muchos> C+ ហ្នឹងអាហ្នឹងជាផលិតផលដែលត្រូវដោះស្រាយទី1ណ៎ផលិតផលទី2ហ្នឹងគឺតកតងទៅនឹងនេះខ្លាញ់ត្រីនេះដើម្បីជួយស្រមួលចលនាបេះដូងណ៎អានេះក៏ជួយចលនាបេះដូងដូចគ្នាណ៎ទាំងអស់ហ្នឹងជួយទាំងមកមក comple mean តារឿងបេះដូងឯងតាំងពីសរសៃឈាមហ៎ដោះស្រាយតាំងពីការបំពួនរាងកាយហ្នឹងឲ្យដើរលឿនជាមួយ Spirulina Maca ដោះស្រាយតាំងពីការប្រើប្រាស់ទឹក Chlorophyll មែនទេ ដើម្បីឲ្យសម្អាតឈាមឲ្យស្អាតដោះស្រាយតាំងពីការប្រើប្រាស់ Easter Sea នេះក៏ទៅក៏ត្រូវប្រើមែនផលិតផលដោះស្រាយតាំងពីការជួយឲ្យបាត់ជំងឺធំបាទតែកតងនឹងបាត់ជំងឺធំហ្នឹងឲ្យឲ្យឲ្យវាល្អក៏ត្រូវដោះស្រាយគេណាអញ្ចឹងការដោះស្រាយហ្នឹងគឺគឺទាំងព្រមអញ្ចឹងទៅឲ្យមកចង្កោមហ្នឹងណាបើបើបានដោះស្រាយអញ្ចេះណាអូសុខភាពល្អណាស់បាទសុខភាពហើយប្រព័ន្ធឈាមហ្នឹងគឺរត់ស្រួលវិញឯង ណ៎ហើយក៏អត់មានអស់លុយច្រើនប្រហែលទេបើនិយាយទៅណ៎យើងដោះស្រាយមកសាពីសាហ្នឹងទៅវាជាជាងដែលយើងទុកឲ្យកៀងបេះដូងទុកឲ្យដាច់ត சை ឈាមឆ្លាក់មួយចំហៀងខ្លួនណ៎អស់លុយមកកកកុកដីឲ្យมันជាទៀតគេណាអានឹងចឹងណ៎ចឹងឲ្យມັນបងបងបងប្អូនគួរទៅយល់តកតងទៅក្នុងចំណុចហកកតាផ្សេងផ្សេងដែលយើងត្រូវអនុវត្តណ៎ ដោយជានៅក្នុងគោលការណ៍បានលើកឡើងចំណុចទី1ទី2ទី3អ្វីដែលយើងត្រូវកាត់បន្ថយឬក៏យើងនិយាយឲ្យចាំថាត្រូវតមអានឹងយើងត្រូវតមតាមគោលការណ៍ហ្នឹងទៅទៅតាមហេតុផលដែរដូចជាអីហឹមដូចជាការទទួលទានអីចេះចេះយើងត្រូវតមហ៎ដូចជាតេកតងនឹងអាហារចឹងចឹងហ៎ឃើញណាហ៎តេកតងទៅនឹងរឿង stress អីឲ្យស្រួលអារម្មណ៍របស់យើងឲ្យត្រឹមទៅណាតេកតងគ្រឿងផឹកណាជក់បារីអីអានឹងយើងត្រូវអនុវត្តយើងត្រូវអនុវត្ត ណែផលិតផលវាជួយអស់ហើយប៉ុន្តែអ្វីដែលយើងត្រូវអនុវត្តគឺត្រូវអនុវត្តនៅគោលការណ៍ទាំងអស់ហ្នឹងព្រោះអញ្ចឹងມັນទៀមទាឲ្យយល់ណាស់ដូចជាការអសកម្មភាពខាងរាងកាយអីហ៎យើងត្រូវឲ្យមានសកម្មភាពខាងរាងកាយវិញណែណែបើបើសិនតែយើងយល់យល់វាច្បាស់ហើយយើងដោះស្រាយដោយប្រើប្រាស់ផលិតផលទាំងអស់ហ្នឹងបូករួមជាមួយនឹងកតាកែអវ័យដែលជាបញ្ហាអវជិមានឲ្យមកវិជិមានវិញឲ្យវាល្អវិញអាហ្នឹងយើងយល់នៅ ណែល្អសុខភាពល្អហើយគិចផុតពីជំងឺធ្ងន់ធ្ងរណែដូចជាដាច់ស្បាយឈាមដូចជា꺥បេដងជាដើមឡាក់ឃើញណាអានឹងចង់ពយលជូនអញ្ចឹងណាអញ្ចឹងណែដូចទឹកដុំផ្អែមហ្នឹងត្រូវដោះស្រាយឲ្យបានត្រឹមត្រូវឃើញណាអញ្ចឹងបាទខ្ញុំនិយាយថាដោះស្រាយជំងឺដែលពាក់ពាន់ណែអញ្ចឹងអញ្ចឹងគឺក្រុមហ៊ុន NBC ណាជំនាញប័តពិសោតក្នុងការដោះស្រាយដូចនេះបងបងប្អូនទាំងអស់ដែលកំពុងតាមដានបាទបើមានបញ្ហាសុខភាពណាដោះស្រាយអត់តាន់ចេញអីគឺថាសូមជើញមករោ បាទសុំជឿមករកក្រុមហ៊ុន MBC ណាជឿជាក់ថាអាចដោះស្រាយបានណាហើយបើយើងមិនតន់កើតជំងឺអីទេខ្ញុំបាទក៏ធ្វើកាតណែនាំបាទគួតែការពៀព្រោះផលិតផលនេះការពៀក៏បានដោះស្រាយក៏បានណាវាល្អអញ្ចឹងឡ្អតាមតាការពៀក៏បានដោះស្រាយក៏បានវាងាយស្រួលអញ្ចឹងណាអញ្ចឹងជឿជាក់ណាបងបងអូនអូនយើងទាំងអស់ណាសុំធាក់តងណាខ្ញុំបាទមានជំនឿជឿជាក់ថាអាចជួយ ដល់លោកតាលោកយាយបងបងប្អូនបងប្អូនប៉ាសិនបើមានជំងឺទាំងអស់នេះសូមតេកតងមកក្រុមហ៊ុន ABC ខ្ញុំបាទតំណាងក្រុមហ៊ុន ABC សូមអរគុណសូមគោរពលាសូមមេត្តាជួយចែកចែកព័ត៌មានតតគ្នាជួបគ្នានៅពិធីនមបត្តិក្រោយៗទៀតសូមជម្រាបលាបាទ